ូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជូនការពិតពីជំងឺមហារីកមាត់ស្បូននិងការការពារដែលយើងចាំបាច់ត្រូវតែយល់ដឹងនៅឆ្នាំ2018ស្ត្រីប្រហែល 310,000 នាក់ទូទាំងពិភពលោកបានស្លាប់ដោយសារជំងឺមហារីកមាត់ស្បូនជាង 85% នៃការស្លាប់ទាំងនេះកើតមាននៅក្នុងបណ្ដាប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមជំងឺមហារីកមាត់ស្បូនគឺជាមូលហេតុចម្បងនៃការស្លាប់នៃអ្នកជំងឺមហារីកក្នុងចំណោមស្ត្រីនៅក្នុងប្រទេសកម្ពុជាស្ត្រីប្រមាណជា 1,500 នាក់ត្រូវបានគេធ្វើរោគវិនិច្ឆ័យឃើញថាមានជំងឺមហារីកមាត់ស្បូនហើយយ៉ាងហោចណាស់មានស្ត្រីចំនួន900នាក់បានស្លាប់ដោយសារជំងឺនេះជារៀងរាល់ឆ្នាំតើអ្វីទៅជាជំងឺមហារីកមាត់ស្បូនជំងឺមហារីកមាត់ស្បូនជាជំងឺមហារីកមួយយ៉ាងដែលធ្វើឲ្យមានការប្រែប្រួលខុសពីធម្មតានៅតំបន់ដំណរភ្ជាប់រវាងកោសិកាខាងក្នុងនិងខាងក្រៅនៃមាត់ស្បូននៅពេលដែលវាស៊ីចូលជ្រៅទៅខាងក្នុងកោសិកាមាត់ស្បូនហើយវាអាចរីករាលដាលទៅដល់សរីរាង្គផ្សេងទៀតដូចជាសួតថ្លើមផ្លោកនោមនិងក្រសាគូជាដើមទោះបីជាយ៉ាងណាក៏ដោយជំងឺនេះគឺមានការវិវត្តជឿនដោយចាប់ផ្ដើមពីការបំរែបំរួលកោសិកាជាមុនសិនស្ត្រីភាគច្រើនអាចដឹងរោគវិនិច្ឆ័យនៃការប្រែប្រួលកោសិកានៅចន្លោះអាយុពី20ទៅ30ឆ្នាំក៏ប៉ុន្តែអាយុជាមធ្យមដែលអាចធ្វើរោគវិនិច្ឆ័យថាកើតជំងឺមហារីកមាត់ស្បូនគឺនៅក្នុងអាយុ50ឆ្នាំតើជំងឺនេះបណ្ដាលមកពីមូលហេតុអ្វីមូលហេតុចម្បងនៃជំងឺនេះបណ្ដាលមកពីមេរោគមួយយ៉ាងដែលមានឈ្មោះកាត់ថា HPV មេរោគ HPV ជាមេរោគមួយយ៉ាងដែលអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមរយៈការរួមភេទមេរោគនេះគឺមានរហូតដល់ជាង100ប្រភេទហើយមាន14ប្រភេទដែលអាចបង្កឲ្យកើតមហារីក WHO 2019ទោះបីជាយ៉ាងណាក៏ដោយមេរោគនេះអាចជារោគសញ្ញាមួយចំនួនដូចជាដោះស៊ីមន់នៅប្រដាប់ភេទការប្រែប្រួលកោសិកាតំបន់មាត់ស្បូនជាដើមក្រៅពីមេរោគ HPV ក៏មានមូលហេតុផ្សេងទៀតដែលអាចបណ្ដាលឲ្យកើតជំងឺមហារីកមាត់ស្បូនផងដែរតើអ្នកណាខ្លះដែលមានការប្រឈមមុខក្នុងការកើតជំងឺមហារីកមាត់ស្បូនយើងពិតជាចង់ដឹងណាស់ថាក្រៅពីមេរោគ HPV តើមានអ្នកណាខ្លះដែលមានការប្រឈមមុខខ្ពស់ទៅនឹងជំងឺដោះខាត់សាហាវនេះស្ត្រីដែលមានការប្រឈមមុខខ្ពស់មានដូចជាស្ត្រីដែលឆាប់រួមភេទនៅវ័យក្មេងពេកអាយុក្រោម20ឆ្នាំស្ត្រីដែលធ្លាប់មានតេស្ត Pap smear មិនធម្មតាពីមុនស្ត្រីដែលមានបងប្អូនធ្លាប់កើតជំងឺមហារីកមាត់ស្បូនស្ត្រីដែលមានដៃគូរួមភេទច្រើនឬដៃគូដែលមានដៃគូច្រើនស្ត្រីដែលមានប្រព័ន្ធភាពស៊ាំចុះខ្សោយស្ត្រីដែលជក់បារីជាដើមអ្នកផ្ទុកមេរោគអេដនិងកើតជំងឺអេដតើមានវិធីអ្វីខ្លះដើម្បីការពារជំងឺមហារីកមាត់ស្បូនជាការពិតណាស់ទោះបីជាជំងឺនេះកាចសាហាវដែលអាចបណ្ដាលឲ្យស្លាប់បានក៏ប៉ុន្តែយើងអាចមានវិធីបង្ការនិងការពារវាបានដោយការចាក់វ៉ាក់សាំងបង្ការជំងឺមហារីកមាត់ស្បូនឲ្យបានត្រឹមត្រូវនិងការធ្វើតេស្តស្រាវជ្រាវរកការប្រែប្រួលកោសិកាមាត់ស្បូនឲ្យបានទៀងទាត់ចំពោះការធ្វើតេស្តរោគជំងឺមហារីកមាត់ស្បូនមានដូចជាការយកកោសិកាមាត់ស្បូនទៅត្រួតពិនិត្យតើការធ្វើតេស្ត Pap smear និង VIA ខុសគ្នាដូចម្តេចសម្រាប់តេស្ត Pap smear ភាគច្រើនគេធ្វើវានៅពេលដែលស្ត្រីអស់រដូវឬក៏នៅពេលដែលអាចមើលឃើញដំណរពូជដំណរភ្ជាប់រវាងកោសិកាខាងក្នុងនិងខាងក្រៅមាត់ស្បូនចំពោះលទ្ធផលគឺវាអាចចាប់ពីអាយុគឺអាចចាប់ពី7ដល់ទៅ10ថ្ងៃសម្រាប់តេស្ត VIA គឺជាការបន្តទឹកថ្នាំគឺអាចធ្វើនៅពេលដែលអាចមើលឃើញដំណរភ្ជាប់រវាងកោសិកាខាងក្នុងនិងខាងក្រៅមាត់ស្បូនបានច្បាស់ប៉ុន្តែมันអាចធ្វើចំពោះស្ត្រីដែលអស់រដូវបានទេចំពោះលទ្ធផលគឺអាចបានភ្លាមៗក្នុងរយៈពេលត្រឹមតែ1នាទីជាមួយអ្នកគ្នានេះដែរដោយសារតែមានរោគ HPV អាចឆ្លងតាមការរួមភេទដែលមានដៃគូច្រើនដូច្នោះហើយវិធីមួយយ៉ាងទៀតដែលអាចបង្ការបាននោះគឺការស្មោះត្រង់មួយទល់នឹងមួយតើជំងឺមហារីកមាត់ស្បូនអាចធ្វើការព្យាបាលដែរឬទេត្រឹមត្រូវហើយដែលថាជំងឺមហារីកពិបាកនឹងធ្វើការព្យាបាលឲ្យជាសះស្បើយណាស់តែដោយឡែកជំងឺមហារីកមាត់ស្បូនពិតជាអាចព្យាបាលឲ្យជាសះស្បើយបានប្រសិនយើងអាចរកឃើញវាទាន់ពេលវេលានៅដំណាក់កាលប្រែប្រួលដំបូង